អរគុណហើយជាឱកាសនេះក៏សូមលំអងកាយជំរាបសួរទៅដល់បងប្អូនពុកម៉ែទាំងអស់ដែលនៅក្នុងប្រទេសនិងក្រៅប្រទេសចា៎ហើយនេះខ្ញុំសូមសម្រាប់បំភ្លឺសិនជួបគ្នានៅបាត់ក្រោយចា៎សូមអរគុណ